microwave នេះគេប្រើ radiation គេប្រើ plasma គេប្រើអីហ្នឹងគឺស្វែងរកឃើញច្រើនអូខេអស់ប៉ុណ្្នឹងហើយហើយសង្ខេបមកវិញត្រង់ថាពិភពលោកយើងហ្នឹងធម្មជាតិណារឿងធម្មជាតិហ្នឹងហើយយើងបានមើលអំពីច្រើនដែរហើយឥឡូវត្រឡប់មកវិញឃើញថាពាក្យខ្មែរយើងធម្មៈថាមានហ្នឹងបាលីសំស្ក្រឹតហ្នឹងធម៌សភាវៈត្រត្រង់សត្វលោកបុណ្យបាបសុចរិតទុច្ចរិតទៅជាអញ្ចឹងទៅណាហើយយើងមើលនៅក្នុងគម្ពីរបានប្រើពី King James បានបកប្រែថាជា nature ហ្នឹងតែចេះតាមគម្ពីរបានបង្រៀនថាបង្រៀនអំពីធម្មជាតិរបស់មនុស្សដូចជាបែងចែកដាច់ពីខាងពលឹងវិញ្ញាណហើយនិងខាងសាច់ឈាមនៅធម្មជាតិរបស់មនុស្សហើយបានចែកចាយបានប៉ុណ្្នឹងហើយថ្ងៃក្រោយនឹងរៀនជាមួយគ្នាតទៅទៀតហើយអានទៅនេះបន្តិចទៅវាមានចម្ងល់តិចដែរពីព្រោះមានអ្នកខ្លះគេតមអត់ណាយើងឃើញព្រះយេស៊ូវតមអត់40ថ្ងៃហើយអ្នកខ្លះគេខំប្រឹងថាគេអាចធ្វើបានគេអាចតមអត់40ថ្ងៃបានខ្ញុំមើល Google Research រមើលទៅឃើញថាមានលោកមហាម៉ាត់ហ្គានឌីជាជនជាតិឥណ្ឌាយើងស្គាល់ហើយអាយុ74ឆ្នាំបានតមអាហារដោយអហិង្សា non violent ដើម្បីប្រឆាំងដើម្បីទាមទារឯករាជ្យពីឥណ្ឌាពីអង់គ្លេសមកប្រទេសឥណ្ឌានឹងទាមទារឯករាជ្យពីឥណ្ឌាជាពីចក្រឥណ្ឌាទាមទារឯករាជ្យចេញពីអង់គ្លេសពីចក្រភពអង់គ្លេសហើយមហាម៉ាត់ហ្គានឌីហ្នឹងលោកបានអត់អាហារ21ថ្ងៃបាន21ថ្ងៃតែមានអ្នកទៀតបើតាម British Medical Journal 1997លោក Michael Pell បានសិក្សាពិនិត្យមើលឃើញថាជនរងគ្រោះត្រូវគេវាយធ្វើបាបអត់បង្អត់អាហារណាមនុស្សអាចរស់បានដោយអត់អាហារពី28ថ្ងៃ36ថ្ងៃ38ថ្ងៃ40ថ្ងៃហើយរឿងព័ត៌មាននៅស្រុកខ្មែរឃើញមានស្ត្រីខ្មែរម្នាក់ហ្នឹងទៅច្រើនប៉ុន្តែត្រូវគេធ្វើបាបនៅប្រទេសឥណ្ឌូនេស៊ីនៅម៉ាឡេធ្វើបាបបង្អត់បាយគ្នាស្លាប់គ្នាអាយុ21 22ឆ្នាំហ្នឹងហើយឃើញព័ត៌មានថាយកម្ចាស់ហ្នឹងទាំងប្តីទាំងប្រពន្ធហ្នឹងយកទៅស្លាប់ចោលហើយធ្វើបាបគ្នាបង្អត់បាយគ្នាដល់គ្នាស្លាប់ដូច្នេះមនុស្សអាចអត់មកហូបអាហារបាន28ថ្ងៃតាមមនុស្សតាមរូបរាងកាយ36ថ្ងៃ38ថ្ងៃ40ថ្ងៃរូបកាយមនុស្សអាចខិតខំរក្សា metabolism ហ្នឹងដើម្បី conserve energy ហ្នឹង calorie តិចជាង400 hydration ហ្នឹងវាចេះរូបកាយយើងហ្នឹងប្រកែកដែរណាវាណាអត់អាហារអត់អីទេវាចេះទប់កុំឲ្យងាយស្លាប់វាធ្លាប់អត់បាយអត់ទឹកជំនួសអាពោតហ្នឹង body ហ្នឹងជាប្រកែដែរវាអាច
ទប់ shut down metabolism ហ្នឹងហើយកុំឲ្យយើងបញ្ចេញកម្លាំងពលកម្មខ្លាំងពេកទៅអាចរស់បានយូរតិចដែរវានៅស្ងៀមៗកុំកម្រើកហើយបាទនៅដេកអត់នៅស្ងៀមអញ្ចឹងទៅវាមិនងាយងាប់ដែរព្រោះរូបកាយយើងនោះអាចទប់បានអាចទប់ការអត់ឃ្លានបានយូរដែរហើយមើលស្រាវជ្រាវមើលទៅគេមានអ្នកខ្លះគេធ្វើបាបអ្នកទោសអ្នកអីអត់បាយបង្អត់អីហ្នឹងដូច្នេះនេះក៏ការចាប់អារម្មណ៍ចង់ដឹងមើលតើរូបកាយមនុស្សវាអាចទប់អត់មហូបអត់អាហារបានប្រហែលថ្ងៃអត់ទឹកយ៉ាប់អត់មហូបអាហារអាចទប់បានអត់ទឹកដូចតែ20ថ្ងៃអីទេអត់ទឹកស្លាប់ហើយនេះក៏ចង់បង្ហាញថាតើព្រះយេស៊ូវព្រះអង្គតបអត់40ថ្ងៃហ្នឹងតើមនុស្សយើងធ្វើកើតអូខេបងឥឡូវយើងផ្អាកប៉ុណ្្នឹងទៅចាំថ្ងៃក្រោយរៀនជាមួយគ្នាអំពីរឿង nations experience ការពិសោធន៍ស្អីគេជនជាតិសាសន៍និងស្អីគេតែអូខេបងសម្បូរចិត្តឲ្យឋានចប់ការសិក្សានេះសិនទៅអង្គចាស់ឲ្យទុំព្រះអង្គគុណព្រះអង្គចំពោះព្រះបន្ទូលរបស់ទ្រង់ចំពោះអ្វីដែលព្រះអង្គជាអ្នកបង្រៀននៅក្នុងពិភពលោកនេះជាធម្មជាតិគឺជាព្រះជាអ្នកបង្កើតបិទនៅក្នុងព្រះគម្ពីរគឺមានតែពាក្យថាព្រះបង្កើតប៉ុណ្ណោះអត់មានពាក្យធម្មជាតិទេដូច្នេះអ្វីទាំងអស់គឺជាព្រះជាអ្នកបង្កើតទាំងមនុស្សទាំងរបស់ទាំងរបរទាំងភពទាំងខ្យល់អាកាសបរិស្ថានអ្វីទាំងអស់គឺព្រះជាអ្នកបង្កើតសូមឲ្យទូលបង្គំទាំងអស់គ្នាបានស្គាល់បានដឹងឲ្យចេះអរគុណព្រះអង្គចេះសរសើរនឹងការព្រះអង្គចំពោះគ្រប់អ្វីទាំងអស់ដែលព្រះអង្គជាអ្នកបង្កើតផងដែរទូលបង្គំសូមការទាំងអស់នេះដែលនៅព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនព្រះអង្គ